ជំរាបសួរអ្នកគ្រូក្លាហានអ្នកថាប់បកខ្លីសុបិនចន្ទ្រាពូម្នាក់សក់កន់ត្រើងព្រៀងកន់ត្រូលដូចមេកន់ត្រៀងគាត់ស្លៀកខោអាវកន់ត្រេកន់ត្រាក់គាត់យួរកន់ត្រដាក់នំកន្ទ្រាំនិងកន្ត្រៃដើរអន់ត្រោកចុះអន់ត្រាក់ឡើងគាត់ដើរអន់ត្រើតអន់ត្រើតថោជាប់កន់ត្រើយឆ្កែពូសក់កន់ត្រើងបោលអន់ត្រឹកអន់ត្រឹកតាមពីក្រោយចន្ទ្រាឃើញភ្លាមរត់អន់ត្រៀមជំពប់ដើមកន់ត្រោកចន្ទ្រាដួលលើដើមកន់ត្រង់កន់ត្រង់ខ្លួនម៉ែអន់ត្រៀនខេតក្នុងកន់ទ្រពព្រៃពូសក់កន់ត្រើងបានត្រេតខ្លួនហុចកន់ត្រកនំកន្ទ្រាំឲ្យចន្ទ្រាឆ្កែកន់ត្រោកន់ត្រាក់ខាំកន្ត្រកនំកន្ទ្រាំចន្ទ្រាបងប្រចន្ទ្រាបងប្រុសចន្ទ្រាដាស់នាងឲ្យភ្ញាក់ពីសុបិនជំរាបលាអ្នកគ្រូ។